សួស្តីបងប្អូនសុខសប្បាយទេថ្ងៃនេះគឺខ្ញុំរៀនធ្វើបញ្ចូលសម្លេងខ្លួនឯងបញ្ចូលសម្លេងមិនព្រោះទេសម្លេងប៉ុន្តែបញ្ចូលទៅខែបានព្រោះគេទៅពិបាកដែរណារបៀបបញ្ចូលសម្លេងតែថាយើងរៀនមកធ្វើតេស្តយ៉ាងតិចដល់យីទៅចេះដាក់វីដេអូចឹងមកហើយយើងបញ្ចូលសម្លេងខ្លួនឯងចង់ដាក់បណ្ដាលចង់ដាក់សម្លេងស្រួយសម្លេងមិនស្រួយស្អាតតែយ៉ាងទេតែដំបូងងามដែរព្រោះសម្លេងអសប្បុរសហើយបញ្ចូលទៅវារៀងដាច់ហើយរូបភាពនេះខ្ញុំបញ្ចូលសម្លេងខ្លួនឯងដោយសាររូបថតច្រើនពេកខ្ញុំធ្វើជាវីដេអូវាច្រើនទៅស៊ីស្ពេសទូរស័ព្ទចឹងទៅដាក់ជារូបថតហ្នឹងហើយយើងបញ្ចូលសម្លេងទៅមិនបងអត់ចេះទេចេះធ្វើវាទៅយកទៅវាចេះធ្វើប៉ុន្តែធ្វើមិនស្អាតតែអ្នកចេះមិនស្អាតអរគុណសម្រាប់ខ្ញុំលើកទឹកចិត្តឲ្យបងប្អូនរៀនបញ្ចូលសម្លេងខ្លួនឯងពីព្រោះបញ្ចូលសម្លេងខ្លួនឯងយើងចង់និយាយសម្លេងអីក៏បានយើងចង់ច្រៀងក៏បានយើងចង់បញ្ចូលបែបផ្សាយក៏បានបែបប្រុសក៏បានស្អីទៅយើងចង់តែសម្លេងខ្ញុំវាមិនព្រោះតែចឹងទៅពេលបញ្ចូលសម្លេងវាអត់ស្អាតចឹងណាជាយើងបងប្អូនជាយើងយកទៅកូនចេះអ្វីវាកុំតែរៀនយើងចេះទេឲ្យសំខាន់យើងចង់រៀនអត់យើងចង់រៀនយើងប្រកាសចេះខ្ញុំមិនចេះទេតែដំបូងខ្ញុំសួរបងស្រីដែរទេអូខេអរគុណសុខសប្បាយ